យើងពិចារណាថាយើងរស់នៅនេះទោះបីជាយើងកើតក្នុងតកូលបែបណាក៏ដោយបើយើងកើតក្នុងតកូលអ្នកមានយសសក្តនៈទួនាទីធនធានទ្រព្យសម្បត្តិឲ្យយើងនឹងរៀនរស់ឲ្យស្មើឲ្យស្មើចេះសន្តោសសង្គ្រោះដល់អ្នកដតីដែលនៅជុំវិញខ្លួនឲ្យគេបានសេចក្តីសុខដោយសារយើងណាបើយើងមានទ្រព្យយើងចេះប្រើប្រាស់ទ្រព្យយើងឲ្យជាប្រយោជន៍ដល់មនុស្សសត្វដតីដែលយើងមិនគួរគប្បីហួងហែងប្រកាន់មមប៉ុន្តែថាអញ្ចឹងបើយើងអត់ទ្រព្យរស់នៅក្នុងសង្គមហ្នឹងក៏អត់សុខប៉ុន្តែបើមានទ្រព្យហើយនេះយើងត្រូវរៀនចេះចែករំលែកណាដល់អ្នកដតីឲ្យគេរស់ដោយសារមនុស្សក្តីសត្វតិរិឆានក្តីអាត្មាចេះតែឃើញពេលខ្លះអ្នកមានធនធានទ្រព្យសម្បត្តិអ្នកខ្លះជិះឡានរាប់រយណារាប់ម៉ឺនដុល្លារដូចរោរយអីចិត្ត1លានអីអ្នកខ្លះកន្លះលានអីជិះណាដល់ឃើញអ្នកសុំទានគ្នាលើកដៃសាពះសុំអ្នកខ្លះខ្វាក់ខ្វិនជារាពិការណាហ្នឹងហើយសុកចិត្តបើកកញ្ចក់ឡានស្ដីឲ្យគិតមិនឲ្យហើយស្ដីឲ្យទៀតណាណាអាត្មាយល់ពីបំណងរបស់គាត់មិនមែនមិនយល់ទេគាត់ស្ដីឲ្យនោះគឺចង់ឲ្យខ្មែរយើងនឹងចេះរៀនរស់កុំឲ្យលើកដៃសុំគេអញ្ចឹងឲ្យមើលចិនមើលយួនដែលគេមកនោះអាត្មាក៏បញ្យល់មនុស្សអញ្ចឹងដែរប៉ុន្តែយើងត្រូវគិតមួយថាបើគ្មានអ្នកទាំងអស់នោះទេយើងក៏មិនបានឲ្យទានដែរគេយកបុណ្យមកឲ្យយើងហើយឲ្យគេទៅណាអ្នកទាំងអស់ហ្នឹងគេស្មើនឹងមកបំពេញទានឲ្យយើងយើងតាំងចិត្តអញ្ចឹងយើងឲ្យគាត់ហើយយើងបញ្យល់គាត់ដោយសម្ដីសតុនទៅពេលខ្លះគាត់ស្ដាប់បានណាស្ដាប់បានប៉ុន្តែអ្នកទាំងអស់ហ្នឹងពេលខ្លះណាគ្នាស្ដាប់មិនយល់ទេដោយសារបញ្ញារបស់គ្នាខ្លីបញ្ញាខ្លីអាត្មាឲ្យរាល់ដងអញ្ចឹងហើយបញ្យល់ប៉ិនបញ្យល់ទៅវាអត់ផលដោយសារបញ្ញារបស់គាត់ខ្លីទោះយើងបញ្យល់ហេតុផលយ៉ាងម៉េចឲ្យគាត់ចេះរៀនរស់ប្រឹងប្រែងទៅខ្លួនគាត់យ៉ាងម៉េចណាគាត់ស្ដាប់អត់បានប៉ិនយើងឲ្យចុះអ្នកទាំងអស់ហ្នឹងហើយជាអ្នកបំពេញទានឲ្យយើងណាអ្នកបំពេញទានឲ្យយើងយើងឲ្យតាំងចិត្តករណាចិត្តមិនឲ្យហើយយើងស្ដីឲ្យគាត់ពេលខ្លះមែនមកមើលទៅយើងអត់ចេះស្រឡាញ់គ្នាណានឹងអត់ចេះស្រឡាញ់គ្នាអ្នកខ្លះទៅដើរកំសាន្តកន្លែងផ្សេងផ្សេងមកមិនចេះដើរកំសាន្តអីទេគ្រាន់តែថាអត់ចូលចិត្តផងទេដើរនៅតែក្នុងកុដិប្រសក់គេនិមន្តមកឆាន់ហាងហ្នឹងក៏មិនហ៊ានមកឆាន់ទៅទៀតបើញោមជ្រះថ្លាអីយកតែមកស្រាក់មកកុដមកមកទទួលត្រេកអរព្រោះទៅទៅដូចសត្វចម្លែកចឹងញោមបងលោកនេះតែចេញក្រៅវត្តដូចសត្វចម្លែកចឹងបងតែចេញទៅហើយនោះគេឃើញគេតាមថតគេសម្លឹងមើលឈរមើលហ្នឹងញោមអាត្មាទៅឆាន់ក្រៅមិនកើតហើយមិនមែនអាត្មាប្រសងផ្សេងផ្សេងទៀតតែចេញទៅអញ្ចឹងហ្នឹងគេឈរមើលដូចសត្វចម្លែកចឹងអត់មានការអនុគ្រោះចំពោះលោកពេលខ្លះលោកនៅតែវត្តគ្រាន់តែចេញទៅឆាន់អញ្ចឹងឲ្យយើងប្រកាន់លោកដែរពេលខ្លះណាប៉ិនគ្រាន់តែថាសម្រាប់អាត្មាមួយបើញាតិញោមជ្រះថ្លាយកតែមកស្រាក់ទៅរួចមកកម្រនឹងទទួលមកឆាន់តាមហាងណាព្រោះមិនសូវហ៊ានទៅចេញខាងក្រៅឥឡូវបញ្ជាក់ញាតិញោមបងមើលខ្មែរយើងពេលខ្លះទៅដើរលេងកន្លែងផ្សេងផ្សេងរមណីយដ្ឋានអីអញ្ចឹងយើងហៅមកហូបមកគ្រាន់តែគ្រួសារយើងតែ3នាក់ឬ4នាក់អ្នកខ្លះថា6នាក់យ៉ាងច្រើនមកគ្រួសារប៉ិនយើងហៅមកហូប10មុខឬ10មុខជាងមកដាក់នៅពេញមុខហ្នឹងហើយអាក្មេងគ្នាអត់ឃ្លានមកពីណាឈរក្បែរនឹងលើកដៃណាឈរដើរកវែលចុះកវែលឡើងនឹងយើងអត់ហ៊ានលើកអារបស់ត្រឹមតែបន្តិចដែលយើងសល់ឬក៏យើងហូបហើយឲ្យទៅគាត់អារបស់ណាដែលល្អដែលយើងនៅហូបបាននឹងឲ្យទៅគាត់ត្រឹមមួយចំណិតអីយើងអត់លះបានពេលខ្លះតលរបស់សល់ចោលបានឲ្យទៅគេយើងអត់ចេះរៀនយកខ្លួនយើងជាឧបមាអត្តាហ្នឹងឧបមាកត្វាណាអត់រៀនឧបមាខ្លួនយើងថាបើសិនជាយើងទៅជាដូចគាត់តើយើងយ៉ាងម៉េចណាពីព្រោះវត្តដាក់នឹងវាអន្តូលកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់យើងឥឡូវនេះកូននាយករដ្ឋមន្ត្រីឬកូនអុកញ៉ាឬកូនឯកឧត្តមមិនប្រកាសថាទៅមុខទៀតយើងស្លាប់ពីកូនឯកឧត្តមនឹងមកឯកឧត្តមវិញទេណាបុណ្យកុសលនឹងវាមានតិចទៅតាមតិចបុណ្យកុសលនឹងវាមានច្រើនមកតាមច្រើនញោមពិចារណាបុណ្យបាបមើលតែជាតិនឹងញោមដឹងណាបងអូនស្រីបងអូនប្រុសណាដែលយើងបានកើតមកក្នុងតកូលខ្ពង់ខ្ពស់ដូចបងអូនប្រុសបងអូនស្រីអីដែលយើងកើតមកយើងដឹងតែស្រួលហើយស្រាប់ប៉ាម៉ាក់យើងមានស្រាប់ដេកសាឡុងដេកពូកស្រាប់ដោយសារអីណាចោះកូនក្មេងដតីទៀតដែលកើតមកណាដូចថ្មអីមិនបានមិនកើតក្នុងតកូលនេះមិនតកើតជាមួយញោមប្រុសញោមស្រីនោះកើតដឹងក្តីមកណាគ្មានតទឹកដោះរទឹកដោះអំបៅគ្មានផងម៉ែឪត្រូវចេញបាត់បាត់ពីផ្ទះណាធំឡើងដឹងក្តីបងស្លៀកតែសពុតម៉ែឬគ្មានខោស្លៀកទៅទៀតបងហ្នឹងអាទៅកាប់តាពាំងឡើងភ្នំឡើងអីយកមកដូងកគេហូបណាជីកក្ដួចជីកអីយកមកដូងកដាក់ដាំលាយជាមួយកហូបមិនបានទៅកើតក្នុងតកូលវេទនាពិបាកណាហើយវេទនាប៉ុណ្ណឹងអាត្មាថានៅប្រសើរជាងអ្នកវេទនាជាងនឹងទៅទៀតអ្នកខ្លះកើតមកមិនមែនត្រឹមក្រពិបាកវេទនាអញ្ចឹងទេកើតមកក្នុងតកូលក្រខ្សត់អត់ឃ្លានហើយត្រូវខ្វាក់ខ្វាន់ជារាពីការតាំងពីកំណើតមកកើតទៅណាក៏គេសែងទៅណាក៏គេលើកអាក្រខ្វាក់ខ្វិនប៉ុណ្ណឹងហើយអ្នកខ្លះអត់បុណ្យជាងនឹងទៅទៀតកើតមកហើយនឹងត្រូវគេយកទៅចោលក្នុងធុងសម្រាមទៀត ឃើញទេចោលនៅកន្លែងនេះចោលនៅកន្លែងនោះបដែតចោលក្នុងទឹកស្ទឹងឬក៏ចោលទីវាលជាដើមឡាក់នឹងឡាក់ហេតុអីបានមនុស្សដូចគ្នាមិនកើតមកព្រមឲ្យកើតក្នុងតកូលអ្នកមានដូចគ្នាទាំងអស់មិនចាំឲ្យមានអ្នកខ្លះទៅកើតក្នុងតកូលនាយករដ្ឋមន្ត្រីកើតក្នុងតកូលបនាយករដ្ឋមន្ត្រីកើតក្នុងតកូលអ្នកមានអ្នកក្រមិនបានមិនឲ្យកើតក្នុងតកូលអ្នកមានមានដូចគ្នាទាំងអស់ថាហេតុដែលយើងសន្សំរាល់ថ្ងៃនោះវាអត់ដូចគ្នាអ្នកខ្លះស្រឡាញ់សេចក្តីល្អអ្នកខ្លះស្រឡាញ់អំពើអាក្រក់អ្នកខ្លះចូលចិត្តបុណ្យអ្នកខ្លះមិនចូលចិត្តបុណ្យអ្នកខ្លះចូលចិត្តស្ដាប់ធម៌អ្នកខ្លះមិនចូលចិត្តស្ដាប់ធម៌ណាអ្នកខ្លះចូលចិត្តឲ្យអភ័យដល់អ្នកដទៃអ្នកខ្លះមិនចូលចិត្តឲ្យអភ័យដល់អ្នកដទៃហើយអភ័យទាននេះពិសេសណាស់ណាយាយយាយចង់ទៅណាមកណាឲ្យគេស្រឡាញ់ច្រើនទេទៅមុខទៀតចង់ឲ្យគេស្រឡាញ់ច្រើនណាយាយចង់ណាចង់ឲ្យគេស្រឡាញ់ធ្វើបុណ្យអីដើម្បីឲ្យគេស្រឡាញ់ច្រើនបងមនុស្សខ្លះមានណាយកមានបច្ចុប្បន្ននេះយើងមើលអ្នកខ្លះគឺស្រឡាញ់គាត់ទោះបីជាគាត់អត់មានទ្រព្យសម្បត្តិប៉ុន្តែបើផ្ទះគាត់មានទុក្ខធរៈបញ្ហាអីគឺមនុស្សរាប់ពាន់អ្នកមកជួយឈឺស្អាតអឺអះអឺអើគេស្រឡាញ់តែហ្មងទោះបីគាត់កើតមកក្រក៏គេស្រឡាញ់គេអាណិតច្រើនរីឯអ្នកខ្លះទៀតមានទ្រព្យប៉ុន្តែមានបញ្ហាអត់មានអាណាមកចិត្តសោះណាតាបងប្អូនខ្លួនឯង3 4 10នាក់អាត្មាទេស20ឆ្នាំនេះមកដឹងកន្លែងខ្លះគឺទេសមានតែម្ចាស់សពឲ្យបងប្អូនកូនចៅបងស្ងាត់ឆឹងគ្មានអ្នកណាមកចិត្តអ្នកខ្លះទៀតក្រលំបាកវេទនាប៉ុន្តែពេលមានបញ្ហាមនុស្សមិនដឹងមកពីណាមិនបានគេស្រឡាញ់ច្រើនមកពីជាតិមុនយើងមានមេត្តាចិត្តមានករណាចិត្តសន្តោសសង្គ្រោះដល់មនុស្សសត្វទូទៅឲ្យអភ័យដល់អ្នកដទៃមិនចូលចិត្តកាប់មិនចូលចិត្តសម្លាប់មិនចូលចិត្តចំណែនឈ្នាននេះជាមួយអ្នកដទៃមិនចូលចិត្តខឹងក្រោតជេរបចោលដៀលខ្មាស់អ្នកដទៃផ្ដល់សេចក្តីស្រឡាញ់ឲ្យមនុស្សសត្វដែលនៅជុំវិញខ្លួនហ្នឹងបានជាមកឥឡូវហ្នឹងគេស្រឡាញ់យើងគ្រប់ទីទាំងអស់ទៅណាក៏គេស្រឡាញ់ខ្ញុំពិចារណាប៉ុណ្ណេះពេលទីហោតែពេលយើងជិះឡានយើងឡើងឡានក្រុងឡើងឡានក្រុងក្នុងឡានក្រុងហ្នឹងមនុស្ស20ឬ30នាក់យើងឡើងទៅដល់ភ្លាមឃើញយាយកឬតាខហ្នឹងយើងអត់ដែលស្គាល់ទេប៉ិនគ្រាន់កលែកឃើញយាយកនោះស្អប់ទៅហ្មងអឺជិះយាយនឹងមុខអាក្រក់មិនអញដូចអត់ចូលចិត្តសោះយាយហ្នឹងបាទហើយយើងមិនមានតំណោះជាមួយយាយហ្នឹងផងហោះតានេះមិនក៏អាក្រក់មិនអញចូលចិត្តតាហ្នឹងចេះមួយចុះពីក្នុងចិត្តយើងមិននិយាយចេញក៏ក្នុងចិត្តយើងគិតចឹងដែរតែតាអង្គុយក្បែរយើងមិនចង់អង្គុយផងដូចស្អប់មិនចូលចិត្តឃើញមុខស្អប់ទៅហ្មងធ្លាប់ចឹងហីញោមធ្លាប់ទេមើលនិយាយសំដែងការស្មោះត្រង់ឃើញគាត់ហ្នឹងគឺអត់ចូលចិត្តអ្នកខ្លះទៀតគ្រាន់តែកលែកឃើញគឺយើងចូលចិត្តគាត់នឹងមាននិស័យមើលមុខទៅដូចចង់រាប់រយជាបងជាប្អូនជាកូនជាចៅជាញាតិជាមិត្តអីក៏គ្រាន់តែឃើញស្រឡាញ់ចង់រាប់អានគេអ្នកខ្លះគ្រាន់តែឃើញស្អប់អត់ចូលចិត្តអាហ្នឹងមកពីនិស័យរបស់បុគ្គលហ្នឹងសន្សំតែរឿងមិនល្អឲ្យអ្នកដទៃឲ្យគេក្រៅកាហាយឲ្យគេមិនចូលចិត្តតាំងពីមុនមកឥឡូវហ្នឹងក៏គេអត់ចូលចិត្តអញ្ចឹងឃើញទេណាផលបុណ្យកុសលនោះវាចែកដាច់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 ពីគ្នាអញ្ចឹងញោមមើលអញ្ចឹងបើមានខ្ញុំបំរើអ្នកនៅផ្ទះក្តីយើងស្រឡាញ់ចាត់ទុកដូចកូនដូចចៅណាឲ្យគ្នាមានកន្លែងស្នាក់នៅសមគួរមានបាយទឹកនំចំណីត្រីសាច់អីហូបសមគួរទៅណាកុំចាត់ទុកជាអ្នកបំរើណាហ្នឹងហើយកុំចាត់ទុកដូចខ្ញុំកញ្ជះដាច់ថ្លៃអីយើងវាយដំមកឃើញអ្នកខ្លះអញ្ចឹងណាភាកតិចទេក៏យកកូនគេយកមកប្រើវាយដំតបធាក់គ្មានម៉ោងគ្មានពេលវេលាហ្នឹងហើយជាឧបនិស្ស័យយើងត្រូវគិតថាអ្នកដែលយើងកំពុងវាយនេះជាខ្ញុំបំរើយើងនេះយើងមើលអត់ឃើញថាពីមុនគាត់ជាម្ដាយយើងក៏ថាបានគាត់ជាឪពុករបស់យើងក៏ថាបានមកចេះតែគិតថាពេលខ្លះមកពីយើងអត់បានយកធម៌មកពិចារណាអ្នកដែលយើងយាយត្រុកត្រុកដើមមុខផ្ទះជាប់ផ្ទះជាប់លបងយើងដែលយើងជេរបចោគាត់ព្រឹកល្ងាចនេះអូអាក្មេងមួយក្បែរផ្ទះយើងឬក៏យាយតាណាក្បែរផ្ទះយើងដែលយើងស្អប់មើលមុខមិនបានស្លុកគ្នារាល់ថ្ងៃហ្នឹងណាជួនកាលយាយដែលយើងជេរបចោនោះស្លាប់ទៅមកកើតជាមួយប្រពន្ធយើងហ្នឹងក៏ថាបានមកកើតជាកូនយើងវិញក៏ថាបានយើងពីមុនជាកូនរបស់គាត់ក៏ថាបានវាវិលវល់អន្ទោលទៅឲ្យដល់មកវត្តដាក់ហ្នឹងណាកើតចាក់ឈឺស្លាប់កើតចាក់ឈឺស្លាប់វិលចុះវិលឡើងអញ្ចឹងយើងត្រូវមានអធិស្ឋានដល់គ្នាត្រូវរៀនរស់ឲ្យបានសេចក្តីសុខណាទាំងអស់គ្នាណាមានមេត្តាចិត្តករណាចិត្តគិតសន្តោសសង្គ្រោះដល់អ្នកដទៃកុំប្រកាន់កូនគេកូនយើងព្រោះយើងមកតែខ្លួនយើងទៅទេទៅវិញក៏ទៅទៅទេមកតែម្នាក់យើងទៅវិញក៏ទៅតែម្នាក់យើងអត់មានយើងមានគេមានកូនយើងមានកូនគេទេអត់មានទ្រព្យយើងទ្រព្យគេទេទ្រព្យយើងរឥឡូវនេះយើងនៅព្រែកប្រាឬនៅអឺចំពោះក្អែកនេះមានវិឡា3 4នៅចំពោះក្អែកនេះដល់ទៅពេលយើងស្លាប់ពីចំពោះក្អែកទៅយើងមានយកវិឡាហ្នឹងទៅណាអាវិឡាវានៅតែវិឡាកវលមកតឡឹងវានៅតែមកតឡឹងមួយជីវានៅតែមួយជីព្រោះកូនគាត់នៅតែគាត់យើងទៅទៅតែយើងឃើញទេអាហ្នឹងហើយដែលព្រះលោកឲ្យយើងរៀនពិចារណាថាពេលដែលយើងរស់នៅនេះយើងចេះរៀនផ្ដល់សេចក្តីអធិស្ឋានសន្តោសសង្គ្រោះដល់អ្នកដទៃដែលនៅជុំវិញខ្លួនហ្នឹងឲ្យគាត់បានសេចក្តីសុខផងដើម្បីជាឧបនិស្ស័យយើងទៅអនាគតជាតិទៅឲ្យគេស្រឡាញ់គេអាណិតគេចូលចិត្តយើងគ្រប់គ្នាណាញាតិញោមណាសូមអនុមោទនា កាលណាយើងអត់រៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកដទៃអត់សុខទេតែអត់ញាតអត់សុខទោះយើងមានទ្រព្យក៏អត់សុខដែរហើយរស់អញ្ចឹងអត់តម្លៃទេក្រមងយប្រាជ្ញឈួនគាត់ថាម៉េចកុំឲ្យស្លាប់ដូចពស់រស់ដូចអង្កែបអូណាកុំឲ្យស្លាប់ដូចពស់រស់ដូចអង្កែបណាអ្នកខ្លះស្លាប់ដូចពស់មែនការនៅរស់ក៏គេខ្លាចគេមិនចង់ចូលចិត្តអាស្លាប់ទៅហើយក៏គេអត់ចង់ចូលចិត្តមកធ្លាប់ទៅទេនៅភូមិគ្រឹះផ្ទះអុកញ៉ាមួយមកបាច់បញ្ចេញឈ្មោះគាត់ទេពេលម្ដាយគាត់ស្លាប់ណាអត់មានញាតិទេញោមក៏មានតែបងប្អូនរបស់គាត់4 10នាក់ទេទៅទេសនាណាដល់អញ្ចឹងឲ្យចង់បង្ហាញប្រាប់អ្នកដទៃថាឲ្យគេថាគ្រួសារគាត់នឹងមានគេស្រឡាញ់មានបងប្អូនគេស្រឡាញ់គេអាណិតច្រើនព្រោះវាអត់ញាតអញ្ចឹងណាទៅជួលយាយៗនៅវត្តកោះតាតា5ដល់10នាក់មកយំអ្នកណាយំខ្លាំងលុយបានកាន់តែច្រើនហើយយាយខ្លះយំអូយំរហូតមានថ្ងៃឈប់ទេមក3ថ្ងៃនោះហ៊ុយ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 អញ្ចឹងដល់ម៉ោងបាយទៅបាយទៅណាហើយដល់ពេលពងអាទេសអញ្ចឹងអុកញ៉ាគាត់មើលសម្លឹងទៅមុខយាយកយាយកឃើញគេសម្លឹងមកហ៊ុយហ៊ុយហ៊ុយផ្អើលដល់លោកទេសនេះទៅទៀតហ្នឹងហើយណាមែនណាញោមប៉ិនអត់បាច់បញ្ចេញឈ្មោះគាត់ទេអត់ញាតញោមមានតែបងប្អូនខ្លួនឯងវាអត់មានពីណាគេស្រឡាញ់គេចូលចិត្តណាមានតែទ្រព្យនិយាយដល់ដល់ពេលហែសពទៅកំពង់ចាមលោកនៅ4អង្គមុខចឹងមេត្តាមួយហើយយាយៗនៅតង្ហែនៅអាឡានសកានៀកនឹងច្រើនណាស់ខាងក្រោយនឹងក្បែរសពនឹងយំតាមឡាននឹងបាចបដៅយំហ៊ុយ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 ឡងទៅហឹងក្នុងឡាននឹងខ្លាំងជាងមេក្រូលោកទៀតបាទអូគ្នាច្រើនទេប្រឹងស្រែកអ្នកណាស្រែកកាន់តែខ្លាំងកាន់តែលឺលុយបានកាន់តែច្រើនណាដល់ដល់ពេលស្រែកហ៊ុយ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 ចឹងដល់ដល់អាផ្លូវវាអាលាក់ចុះខេតផ្លូវវាអាលាក់ធុងទៅបើបុកភូមិបុកក្បាលគ្នាទៅសើចហែហែពេញហ្នឹងណាអាយំវាមិនមែនយំចេញពីចិត្តណាហើយរស់អញ្ចឹងមានតម្លៃទេញោមមានតម្លៃទេអត់ទេរស់ធ្វើឲ្យគេស្រឡាញ់គេអាណិតណាទោះយើងមានទ្រព្យក៏ដោយមិនមានទ្រព្យក៏ដោយឲ្យគេស្រឡាញ់អាណិតយើងណាលោកអ្នកប្រាជ្ញលោកច្រើនពោលថាស្លាប់ឲ្យមានឈ្មោះរស់ឲ្យមានន័យស្លាប់ឲ្យគេស្រឡាញ់នៅរស់ឲ្យគេស្រឡាញ់គេអាណិតហើយស្លាប់ឬឃ្លាតឆ្ងាយពិតហ្នឹងឲ្យគេនឹកអាលឹករកយើង100ឆ្នាំក៏ដោយនៅគេនឹកអាលឹកពីឈ្មោះយើងនៅគេចងចាំយើងនៅគេសួររកយើងអូយាយនឹងការនៅរស់គេគ្រាន់តែឃើញប្រូក្រាមមកណាយាយនឹងតាមនឹងការនៅរស់ល្អចេះមួយចុះពីរគេផ្ដាំតកូនតចៅរបស់គេមែនទេណាអញ្ចឹងឲ្យរៀនរស់អញ្ចឹងណាសូមបានបនបានសល់ប៉ុណ្ណឹងចោះកុំវែងសូមអនុមោទនានឹងសบายណាស់សบายនឹងយាយៗនឹងហើយបានជាពោះ20ឆ្នាំជាងនឹងអត់ទៅណាបងហ្នឹងហើយចប់កិច្ចចោះញោមចា